អញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ដាប់ការបំភ្លឺពីខាងម្ចាស់ផែឈ្មោះចេរិនដែលមានទីតាំងស្ថិតនៅកោះស្ដេចរឿងយកលុយបាននិងតម្លៃសេវាចំអិនម្ហូបអាហារដោយទទួលបានព័ត៌មានពីការបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់ម្ចាស់ផែចរិនដែលមានទីតាំងស្ថិតនៅភូមិកោះស្ដាច់ខុំកោះស្ដាច់ស្រុកគិរីសាគរខេត្តកោះកុងអញ្ញាធរស្រុកខុំបានចុះអបរំណែនាំព្រមទាំងបានឲ្យម្ចាស់ផែបំភ្លឺពីករណីនេះដល់អញ្ញាធរមូលដ្ឋាននិងសាធារណជនព្រមទាំងភ្ញៀវទេសចរបានយល់ច្បាស់អំពីករណីខាងលើនេះម្ចាស់ផែបានរៀបរាប់លម្អិតប្រាប់ដល់អញ្ញាធរនិងបញ្ជាក់ថាចម្ពោះតម្លៃធ្វើម្ហូមគាត់សរសេរ ជារួម2600បាតស្មើនឹង21000រៀលមិនមែនគិតជាលុយបាទទេនេះជាទម្លាប់ទូទៅរបស់អ្នកភូមិកោះស្ដាច់ដើម្បីងាយស្រួលក្នុងការកត់ត្រាបញ្ជីក្នុងតម្លៃរួមនេះគឺគាត់បានធ្វើម្ហូប3មុខទី1ឆាក្ដាមដប់គីឡូក្នុង1គីឡូថ្លៃឈ្នួលធ្វើ100បាត ស្រោបបង្គេដប់គីឡូ1គីឡូ700រៀលនិងទឹកត្រី1ដបមួយ10000រៀលសរុបរួមចំនួនពី2100បានឬ21000រៀលមិនមែនហកសិបដុល្លារដោយការបង្ហោះនោះទេចំពោះតម្លៃចំអិនខាងលើជាតម្លៃទូទៅមិនបានយកលើសតាមតែចិត្តដោយពាក្យគេថានោះទេម្យ៉ាងទៀតចំពោះម្ចាស់គណនីមានឈ្មោះវណ្ណៈញៀម បងខខ្លឹកវីដេអូក៏មិនត្រឹមត្រូវដែរដោយមិនបានបង្ហាញពីមុខម្ហូបផ្សេងៗទៀតដែលជាហេតុធ្វើឲ្យសាធារណជនភាន់ច្រឡំគិតថាតម្លៃនោះគ្រាន់តែជាថ្លៃស្រោបបង្គាតែមួយមុងក្រោយពីទទួលបានការបំភ្លឺពីម្ចាស់ផែឈ្មោះចរិនក្រុមការងារបានណែនាំទៅម្ចាស់ផែក៏ដូចជាម្ចាស់ផែដល់ទីទីមួយម្ចាស់ផែត្រូវនិយាយប្រាប់អំពីតម្លៃសេវានានានិងតម្លៃគ្រឿងសមុទ្រផ្សេងៗឲ្យបានច្បាស់លាស់ដល់អតិថិជន ទី2ត្រូវកត់ប្រាក់ជាប្រាក់រៀលជៀសវាងការភាន់ច្រឡំកត់ថាជាប្រាក់បាតដែលមានអត្រាប្តូរប្រាក់ខ្ពស់ដោយករណីខាងលើទី3ត្រូវរក្សាភាពត្រឹមត្រូវនៃជញ្ជីងចាបងប្អូនប្រកាសជាបានដឹងនៅរឿងរ៉ាវដែលប៉ុន្មានថ្ងៃនេះមានការ share ច្រើនមែនទែននៅក្នុងបណ្ដាញសង្គម Facebook ហើយគាត់បានលើកឡើងថាគ្រាន់តែសេវាចំអិនម្ហូបគឺអស់រហូតដល់76ដុល្លារហើយតាមរយៈវីដេអូគាត់បង្ហាញតែបង្គាស្រស់ចំនួន2ថងតាមការពិនគឺមិនមែនដោយគាត់និយាយទាំងស្រុងនោះទេគឺគាត់មានឆាមឹកផងឆាក្តាមផងហើយមិនមែនឆា1គីឡូ2គីឡូនោះទេឆាក្តាមរហូតដល់10គីឡូឆាមឹក5គីឡូស្រស់បង្គាដល់10គីឡូ ហើយតម្លៃឆាក្នុងមួយគីឡូ10000រៀលដូច្នេះឆាក្តាម10គីឡូនិងឆាមឹក5គីឡូសរុប10000រៀលហើយនឹងស្រស់បង្គា10គីឡូទៀន50000រៀលទៀនដូច្នេះអស់20000រៀលទឹកត្រី1ដប10000រៀលទៀនសរុប21000រៀលដូច្នេះហើយសូមបងប្អូនកុំភាន់ច្រឡំ ថាគ្រាន់តែស្រោបបង្គាចំនួន2ថងតម្លៃរហូតដល់21000រៀលដូច្នេះជិះវៀងត្រូវអ្នកលក់កោបងប្អូនត្រូវតែដឹងឲ្យច្បាស់តម្លៃមុននឹងកំងម្ហូមឬកោជួលឲ្យគេចំអិនឲ្យជិះវៀងអស់ច្រើនដោយបងប្រុសរូបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា